បាទសួស្តីបងប្អូនទាំងអស់គ្នាបាទអញ្ចឹងមានសំណួរគេសួរថាយើងរៀនមិនសូវពូកែតើអាចមានឱកាសមានការងារធ្វើឬទេបាទសំណួរនេះហាក់បីដូចជាសួរចំរឿងខ្ញុំវិញខ្ញុំបាទជាកូនអ្នកក្រីក្រម្នាក់ខ្ញុំរៀនមិនពូកែទេបាទរៀនមិនពូកែទេតែខ្ញុំពូកែរៀនដែរបាទពូកែរៀនដែរ ខ្ញុំបាទគឺរៀនខ្សោយដែរទេប៉ុន្តែខ្ញុំប្រកែរៀនដល់ថាខ្ញុំស្រឡាញ់ការរៀនសូត្រស្រឡាញ់ការរៀនសូត្រគឺមានថាខ្ញុំមិនងាយបោះបង់ចោលទេបាទមិនងាយបោះបង់ចោលដោយសារយើងស្រឡាញ់ការរៀនសូត្រហើយយើងខិតខំរៀនដែរបាទណាបើនិយាយពីមុខវិជ្ជាវិញគឺខ្ញុំខ្សោយច្រើនបាទឃើញថាខ្វាន់បើជាងគេគឺមុខវិជ្ជាភាសាខ្មែរបាទអាចថាភាសាអង់គ្លេសក៏យើងមិនថាយើងក្រងពេកដែរយើងអាចថាយើងអាច មកស្ដាប់គ្នាបានដែរបាទអាចនិយាយបានខ្លះដែរអញ្ចឹងលោកគ្រូសូមប្រាប់ថាការរៀនมันចាំបាច់តែយើងពូកែខ្លាំងបាទយើងអាចមានការងារធ្វើទេសំខាន់ប្អូនរៀនឲ្យចប់ទី12បាទចប់ទី12គឺជាមនុស្សម្នាក់ដែលមានការតស៊ូចប់មហាគេថាចប់វិទ្យាល័យណាបាទ ចឹងបងប្អូនគេឲ្យតម្លៃយើងហ្នឹងបាទឲ្យតម្លៃយើងចឹងបងប្អូនដាក់ពាក្យធ្វើការងារបច្ចុប្បន្ននេះគឺសម្បូរណាស់ការងារបាទខាងវិស័យឯកជនឬជាការងាររដ្ឋឯកក៏សម្បូរដែរມັນយើងអាចចងអល់មែនទេបាទណាសំខាន់ឲ្យយើងរៀនចប់ទី12សិនបាទណាទីចប់ទី12សិនបាទយើងនឹងមានឱកាសច្រើនហើយចំពោះដូចប្រធានបទដែលយើងនិយាយត្រូវនិយាយគឺនៅពេលដែលយើងរៀនមិនសូវពូកែតែយើងអាចមានឱកាសការងារធ្វើអត់ សំខាន់យើងកើតមកមានអាចេះទេព្រោះគាត់ថាកម្រិតនៃការយល់ដឹងរបស់មនុស្សវាមានគេហៅថាវាមានអំណោយផលធម្មជាតិអ្នកខ្លះគាត់មានអំណោយផលធម្មជាតិក៏រៀនឆាប់ចាប់បានបាទសម្រាប់ខ្ញុំមិនសូវជាមានអំណោយផលធម្មជាតិហ្នឹងទេតែយើងរៀនខ្សោយដែរប៉ុន្តែយើងខិតខំទៅហ្វឹកហាត់វាដដែលៗទៅគឺវាដោយតែគេដឹងມັນខុសពីទូរស័ព្ទទេបាទទូរស័ព្ទទៅពេលដែល សេវាគេដើរអីខ្លាំងបើគេដាក់ថាប្រក្រុមហ៊ុនគេសេវាគេដើរខ្លាំងក៏គេបានដើរលឿនអាចមើលលឿនជាងយើងហើយយើងប្រើប្រព័ន្ធទូរស័ព្ទណាដែលដើរយឺតវាខ្សោយសេវាហ្នឹងវាហោះអាហ្នឹងវាអាចថាវាដើរយឺតជាងគេប៉ុន្តែនៅពេលហ្នឹងយើងអាចបានមើលរឿងដូចគ្នាឧទាហរណ៍ថាចាក់រឿងមួយគេដើរលឿនជាងយើងអាចមើលចប់មុនយើងប៉ុន្តែយើងមិនមើលវាថាវាឡាយតិចឡាយអីចឹងទៅអញ្ចឹងយើងអាចមើលក្រោយគេប៉ុន្តែអាហ្នឹងយើងព្យាយាម
Nâng riêng bà kê nè bà cái kê riêng chập chám bà kê lớn bà kê mơ một mốc kê chám mẹ tê mẹ bà dương nè khá là còn ở xô mình nói phòi bà thòm chết ai tha cả ta ở bà nó bù chú ca mạ phá dương dù bọn bộ nè tóc ai chỉ ca chê tập bộ mẹ bà dương đài bà riêng nè sạch là tê bàn tê dương khát khom tóc bà đọc khát ở đài đài tóc bà dương nè chám đưa kê đài đài bà ná mình không bị dân ở chi con là môn trẻ dư riêng từ bốn dân bà nhì nhòi nhó bà dân bà thế mình ta đập bây dân chi rồi thằng ngày đó cứ vía về sân cả liền đài thì bà nè nhưng cứ chỉ hết phần để dân thầu dư đăng bị bài hà năng dư còn bà thật chặt dân ta thật to số bà năng bàn chục chơi vậy bà anh nói về thằng đó mình đưa được chế chuyện dân cứ ca nghe cái cầm rạch đi lơ dân tóc ca dân một mồm dân chơi là một món ca nghe như mê tam cầm rạch đấy bà chẳng dân nè đại riêng mình sau một cái mình bạch bạch thực chất đấy phần bốn ai cắt khom to su tất cứ dưng mình đang bàn chụp chơi được cái này là con trai.